បាទសូមជម្រាបសួរនិងសួស្តីដល់បងប្អូនដែលកំពុងតែតាមដានទស្សនានៅវីដេអូរបស់ខ្ញុំបាទនៅក្នុងវីដេអូនេះគឺខ្ញុំសូមលើកយកនៅ promotion ថ្មីបាទនៅថ្ងៃចូលឆ្នាំចិនបាទគិតចាប់ពីឥឡូវរហូតដល់ឆ្នាំចិនបាទគឺក្រុមហ៊ុនSunlotto បានធ្វើការចែកសម្បត្តិបាទមានន័យថានៅពេលដែលបងប្អូនបានធ្វើការចុះឈ្មោះជាមួយនឹងកម្មវិធី Sunlotto នេះបងប្អូនអាចធ្វើការចែកជូនសម្បត្តិទៅកាន់មិត្តភ័ក្តិដើម្បីមានឱកាសឈ្នះនៅរង្វាន់រហូតដល់ទៅ$10,000ឯនោះហើយសម្រាប់បងប្អូនដែលណែនាំទៅកាន់មិត្តភ័ក្តិនេះបាទបងប្អូនក៏ទទួលបាននៅកម្រៃជើងសារខ្លះពីក្រុមហ៊ុនផងដែរអញ្ចឹងបើសិនជាបងប្អូនធ្វើការផ្ញើ link ទៅកាន់មិត្តភ័ក្តិឲ្យគាត់ធ្វើការចុះឈ្មោះតាមរយៈ link របស់បងប្អូនគឺបងប្អូនក៏ទទួលបានកម្រៃជើងសារហើយមិត្តភ័ក្តិរបស់បងប្អូនចុះឈ្មោះទៅគឺគាត់នឹងទទួលបាននៅបាទលេខកូដឬក៏សម្បត្តិដើម្បីធ្វើការផ្សងសំណាងចាប់ឆ្នោតបាទយកទឹកប្រាក់$10,000ពីក្រុមហ៊ុន Sunlotto អញ្ចឹងបើសិនជាបងប្អូនចង់បាទសាកល្បងចុះឈ្មោះឬក៏រកលុយជាមួយនឹងកម្មវិធី Sunlotto នេះបាទបងប្អូនអាចតាមដានទស្សនានៅវីដេអូរបស់ខ្ញុំទៅបាទតាំងពីដើមរហូតដល់ចប់ដើម្បីឲ្យយល់ពីរបៀបក្នុងការរកលុយជាមួយនឹងកម្មវិធីមួយនេះបាទហើយនេះគឺក្រុមហ៊ុនបានធ្វើការផ្ដល់ជូនសម្បត្តិមកកាន់យើងបាទនៅពេលដែលបងប្អូនធ្វើការចុះឈ្មោះហើយគឺបងប្អូននឹងទទួលបានរហូតដល់ទៅ100សម្បត្តិបាទដើម្បីធ្វើការចែកជូនទៅកាន់មិត្តភ័ក្តិដែលគាត់អាចនឹងផ្សងសំណាងបាទឈ្នះលុយសុទ្ធបាទ$10,000ពីកម្មវិធី Sunlotto នេះអូខេអញ្ចឹងបើសិនជាបងប្អូនចង់ចុះឈ្មោះបាទឬក៏ចង់បង្កើតគណនីនៅក្នុងកម្មវិធី Sunlotto បងប្អូនអាចចុចតាមរយៈ link ដែលស្ថិតនៅខាងក្រោមវីដេអូរបស់ខ្ញុំនឹងទៅបាទបងប្អូនចុចទៅកាន់ link ដែលស្ថិតនៅខាងក្រោមវីដេអូរបស់ខ្ញុំបាទហើយក្រោយពីបងប្អូនចុចមកបាទគឺវានឹងនាំបងប្អូនចូលមកកាន់ទម្រង់បែបនេះតែម្ដងបាទហើយបងប្អូននឹងឃើញបាទឈ្មោះថាសនមីសាអញ្ចឹងទៅបាទពីឈ្មោះរបស់ខ្ញុំបាទហើយនេះបងប្អូនអាចមើលបាននេះគេថាមិត្តភ័ក្តិរបស់អ្នកបានផ្ញើឆ្នោតបាទ5ខ្ទង់ឲ្យអ្នកដែលអ្នកអាចមានឱកាសឈ្នះរង្វាន់ធំរហូត$10,000បាទរហូតដល់$10,000សូមធ្វើការ download កម្មវិធី Sunlotto បើអ្នកមិនមានគណនីទេសូមធ្វើការចុះឈ្មោះជាមួយនឹងលេខទូរស័ព្ទរបស់អ្នកជាមុនសិនវាពិតជាងាយស្រួលណាស់បាទអញ្ចឹងនេះគឺជាការផ្ដល់ព័ត៌មានបន្ថែមបាទសម្រាប់បងប្អូនដែលបានធ្វើការចុះឈ្មោះតាមរយៈ link របស់ខ្ញុំអីចឹងទៅបាទគឺបងប្អូនអាចទទួលបានឱកាសឈ្នះរហូតដល់ទៅ$10,000ឯនោះបាទឥឡូវគឺខ្ញុំសូមធ្វើការបង្ហាញជូនពីរបៀបក្នុងការចុះឈ្មោះជូនបងប្អូនបងប្អូនមើលទម្រង់ខាងក្រោមបាទនេះគឺជាកន្លែងដែលបងប្អូនត្រូវធ្វើការបំពេញហើយបាទអញ្ចឹងគឺបងប្អូនអាចធ្វើការបំពេញតាមរយៈលេខទូរស័ព្ទដៃបាទបងប្អូនដាក់លេខទូរស័ព្ទរបស់បងប្អូនបន្ទាប់មកបងប្អូនត្រូវបំពេញលេខកូដសម្ងាត់ជាមុនសិនបាទមុននឹងបងប្អូនធ្វើការបំពេញនៅត្រង់កន្លែងនេះអញ្ចឹងបងប្អូនត្រូវធ្វើការបំពេញលេខកូដសម្ងាត់នៅត្រង់កន្លែងនេះមកបាទពេលដែលបងប្អូនបំពេញហើយបានបងប្អូនចុចត្រង់ឆ្នោតពណ៌ក្រហមត្រង់កន្លែងនេះណាបាទឥឡូវខ្ញុំបង្ហាញបងប្អូនចេះណានិយាយឃើញទេបាទគឺខ្ញុំបំពេញលេខទូរស័ព្ទរបស់ខ្ញុំហើយខ្ញុំដាក់លេខកូដបាទខ្ញុំដាក់លេខកូដលេខកូដសម្ងាត់លេខកូដហ្នឹងបងប្អូនបង្កើតយ៉ាងម៉េចក៏បានដែរអត់អីទេបាទគឺអាស្រ័យទៅលើបងប្អូនទេបងប្អូនអាចបំពេញទៅដើម្បីឲ្យងាយស្រួលក្នុងការចងចាំខ្លួនឯងផងដែរអញ្ចឹងបងប្អូននេះចុចត្រង់កន្លែងនេះទាញយកលេខកូដផ្ទៀងផ្ទាត់បងប្អូនចុចនៅត្រង់កន្លែងហ្នឹងទៅបាទក្រុមហ៊ុននឹងផ្ញើលេខកូដចំនួន6ខ្ទង់មកកាន់យើងហើយអញ្ចឹងបងប្អូនត្រូវយកលេខកូដនោះមកបំពេញនៅត្រង់កន្លែងនេះណានេះនៅត្រង់កន្លែងនេះណាបងប្អូនបានលេខកូដ6ខ្ទង់ហើយបងប្អូនយកបំពេញនៅត្រង់កន្លែងហ្នឹងមកបាទក្រោយពីបងប្អូនបំពេញរួចហើយបងប្អូនចុចពាក្យថាចុះឈ្មោះបាទបងប្អូនចុចពាក្យថាចុះឈ្មោះនៅត្រង់កន្លែងហ្នឹងមកបាទចុះឈ្មោះមកបាទហើយនេះគឺគេប្រាប់ថាអបអរសាទរក្នុងការចុះឈ្មោះបានជោគជ័យបន្ទាប់មកបងប្អូនអាចមើលនៅខាងក្រោមនេះបានគឺបងប្អូនអាច download តាមរយៈ App Store ឬក៏ Android App Store គឺសម្រាប់តែទូរស័ព្ទ iPhone បាទហើយ Android គឺសម្រាប់ទូរស័ព្ទ Samsung Vivo Oppo អីជាដើមអញ្ចឹងទៅបាទអញ្ចឹងឥឡូវគឺខ្ញុំប្រើ Samsung បាទអញ្ចឹងគឺខ្ញុំមកចុច Android បាទខ្ញុំចុចនៅត្រង់កន្លែងនេះ
បាទអញ្ចឹងនៅពេលដែលខ្ញុំចុចទៅបាទគឺវានឹងឲ្យយើងជ្រើសរើសនៅ browser ណាមួយអញ្ចឹងណាបាទជ្រើសរើសនៅ browser ណាមួយប៉ុន្តែអញ្ចេះខ្ញុំសូមធ្វើការប្រាប់ត្រង់កន្លែងហ្នឹងណាខ្ញុំប្រាប់បងប្អូនតិចមុននឹងបងប្អូនធ្វើការចុចនៅត្រង់កន្លែងហ្នឹងបងប្អូនត្រូវចូលទៅ clear បាទបងប្អូនត្រូវចូលទៅ clear នៅក្នុង browser ដែលបងប្អូនប្រើណាឧទាហរណ៍ថាបងប្អូនប្រើប្រាស់ browser Chrome អញ្ចឹងទៅបាទបងប្អូនត្រូវតែធ្វើការ clear អស់នេះនៅត្រង់កន្លែងនេះណាឃើញនេះកន្លែងនេះបាទត្រង់កន្លែងហ្នឹងបងប្អូននៅធ្វើការ clear អស់មកបាទយើងចុចខ្វែងវាអស់មកណានេះបងប្អូនចុចខ្វែងវាអស់ណាកុំឲ្យវានៅសល់ឲ្យសោះបាទខ្វែងវាតតែអស់លីងតែម្ដងបាទអញ្ចឹងណាបាទមើលខ្ញុំខ្វែងតអស់បាទហ្នឹងគឺជាការ clear ទិន្នន័យឲ្យអស់បាទគឺវានៅសល់ត្រឹមតែមួយបែបនេះណាបាទអញ្ចឹងបើសិនជាបងប្អូនមាន browser ច្រើនបងប្អូន clear វាអស់មកណាបាទព្រោះថាបើសិនជាបងប្អូនអត់ clear ទេនៅពេលដែលបងប្អូនចុចមកដល់ត្រង់កន្លែងនេះណាពេលដែលបងប្អូនបាទជាស្រ័យបាទពេលដែលបងប្អូនចុចទៅគឺនេះវាចេញចេះណាវាចេញអញ្ចឹងហើយប៉ុន្តែបងប្អូនចុចលើវាហើយបាទវានឹងបាត់វាអត់ចូលទៅណាទេគឺវាបាត់ឈឹងតែម្ដងអញ្ចឹងតើតែបងប្អូន clear បាទពេលដែល clear ហើយបងប្អូនចុចទៅបាទបងប្អូនចុចទៅកាន់ browser ហ្នឹងទៅបាទយើងចុចត្រង់ហ្នឹងមកបាទហើយបន្តមកទៀតនេះគឺវានឹងចេញចេះតែបើសិនជាបងប្អូនអត់ clear ទេបាទគឺវាអត់ចេញអញ្ចឹងទេបាទគឺវាអត់ចេញអញ្ចឹងទេបាទគឺវាបាត់តែម្ដងអញ្ចឹងតើតែបងប្អូនចុចនៅលើ link របស់ខ្ញុំសារថ្មីម្ដងទៀតបាទអញ្ចឹងសូមបញ្ជាក់ឲ្យណាបងប្អូនអាចធ្វើការ clear ដូចខ្ញុំមិញទៅបាទបន្ទាប់មកបងប្អូននេះចុចនៅលើ browser ដែលបងប្អូនចង់ធ្វើការបាទចុះឈ្មោះឬក៏ download កម្មវិធីហ្នឹងបាទអញ្ចឹងយើងរើសវាមួយមកបាទចុចលើវាហើយចុចពាក្យថា just one បាទចុចត្រង់ហ្នឹងទៅបាទហើយបន្តមកទៀតបងប្អូនចុច OK បាទយើងចុច OK នៅត្រង់កន្លែងនេះពួកវាជាប្រភេទ file APK បាទអញ្ចឹងយើងមិនអាច download វាតាម Google Chrome បានទេសុំទោសបាទយើងមិនអាច download តាម Play Store ឬក៏ App Store បានទេព្រោះវាជាប្រភេទបាទ APK អញ្ចឹងណាបាទអញ្ចឹងយើងត្រូវចុច OK នៅត្រង់ហ្នឹងទៅបាទហើយបន្ទាប់មកនេះបងប្អូនរងចាំវាដើរឲ្យពេញបាទពេលដើរពេញហើយបងប្អូនចុច Open នៅត្រង់ហ្នឹងទៅណាបាទចុច Open នៅត្រង់ហ្នឹងមកបាទហើយបន្ទាប់មកបងប្អូននេះត្រូវជ្រើសរើសយក setting បាទចុច setting ហ្នឹងទៅបាទហើយបន្ទាប់មកបងប្អូនត្រូវបើកត្រង់នេះណាបើកវាមកបាទបើកវាចេះមកហើយពេលដែលបើកហើយបងប្អូនចុចសញ្ញាព្រួយនេះថយក្រោយវិញមកបាទចុចសញ្ញាព្រួយថយក្រោយមកបាទបន្ទាប់មកទៀតគឺបងប្អូនចុច install បាទបងប្អូនចុច install មកបាទហើយក្រោយពី install ហើយនេះបងប្អូនបាទបងប្អូនត្រូវ install ចប់បាទគឺនេះវានឹងចេញចេះណា done ហើយឬក៏ open អញ្ចឹងបងប្អូនចុច open តែម្ដងទៅបាទនៅពេលដែលបងប្អូន install ចប់ណាបាទយើងចុច open លើវាមកបាទអញ្ចឹងវានឹងនាំបងប្អូនចូលមកកាន់កម្មវិធី Sunlotto ហ្នឹងហើយសូមបញ្ជាក់ផងដែរថាកម្មវិធីហ្នឹងគឺយើងអាចលេង Lotto នៅក្នុងហ្នឹងបានបន្ទាប់មកនេះបងប្អូនចុចខាងលើគេបាទ allow all the time បាទអញ្ចឹងយើងចុចលើត្រង់ហ្នឹងមកបាទហើយបងប្អូនចុចខាងលើនឹងទៀតមកបាទនេះចុចខាងលើទៀតមកបាទអញ្ចឹងគឺវានឹងចូលមកដល់កម្មវិធីហ្នឹងហើយបាទហើយកម្មវិធីហ្នឹងគឺយើងលេងបាទយើងចាក់ឆ្នោតបាទយើងលេង Lotto អីនៅក្នុងហ្នឹងបាទអញ្ចឹងសម្រាប់បងប្អូនដែលចង់ចាក់ឆ្នោតចង់លេង Lotto អីបងប្អូនអាចលេងតាមកម្មវិធី Sunlotto ហ្នឹងបានឥឡូវចេះបងប្អូនត្រូវធ្វើការ log in ចូលទៅកាន់កម្មវិធី Sunlotto សិនព្រោះមិញនេះយើងអត់ទាន់បាន log in ចូលទេយើងគ្រាន់តែ download បាទហើយយើងចុះឈ្មោះមិញហ្នឹងគឺបាទបងប្អូនគឺប្រើប្រាស់តាមលេខទូរស័ព្ទដៃអញ្ចឹងណាបាទអញ្ចឹងបងប្អូននេះចុចត្រង់កន្លែងមីមកបាទបងប្អូនចុចត្រង់មីនេះណានេះរូបមនុស្សនេះបាទបន្ទាប់មកបងប្អូនត្រូវចុចពាក្យថា log in បាទបងប្អូនត្រូវចុចពាក្យថា log in នៅត្រង់កន្លែងនេះទៅបាទហើយបន្ទាប់មកទៀតបាទគឺវានឹងឲ្យបងប្អូនធ្វើការបំពេញលេខទូរស័ព្ទដៃហើយនឹងលេខកូដដែលបងប្អូនបានធ្វើការបង្កើតមុននឹងអញ្ចឹងបងប្អូនត្រូវធ្វើការបំពេញវាអស់មកបាទដូចខ្ញុំយ៉ាងនេះគឺខ្ញុំបំពេញលេខទូរស័ព្ទរបស់ខ្ញុំសារថ្មីហើយនឹង password សារថ្មីតមកបងប្អូនចុចពាក្យថា password login បាទយើងចុចនៅត្រង់កន្លែងហ្នឹងទៅបាទហើយបន្ទាប់មកគឺបងប្អូនទៅចុចនេះត្រង់កន្លែង your name បាទយើងចុចត្រង់ហ្នឹងមកបាទចុចត្រង់ហ្នឹងទៅបាទហើយបន្ទាប់មកនេះគឺវាឲ្យបងប្អូនធ្វើការបំពេញនៅឈ្មោះអានេះគឺប្រភេទនៅអត្តសញ្ញាណប័ណ្ណហើយនេះគឺជាលេខកូដលេខអត្តសញ្ញាណប័ណ្ណអញ្ចឹងណាបាទលេខអត្តសញ្ញាណប័ណ្ណរបស់បងប្អូនណាបងប្អូនប្រកាសជាមានលេខអត្តសញ្ញាណប័ណ្ណហើយបាទអញ្ចឹងនេះគឺខ្ញុំធ្វើការបំពេញចេះណាគឺខ្ញុំធ្វើការបំពេញឈ្មោះ
បាទហើយបន្តមកនេះគឺជាលេខអត្តសញ្ញាណប័ណ្ណហើយនេះគឺបងប្អូនរើសយកប្រភេទបងប្អូនរើសយកប្រភេទនេះ ID card បាទបងប្អូនយកប្រភេទ ID card ត្រង់ចំណុចកណ្ដាលនេះណាបងប្អូនចុចទៅគឺបងប្អូនជ្រើសរើសយក ID card បាទបងប្អូនមកយក passport ទេបាទ passport ណានឹងត្រង់ហ្នឹងបាទអញ្ចឹងពេលដែលបងប្អូនរើសរួចហើយបាទបងប្អូនបំពេញអស់ហើយនៅត្រង់ចំណុចនេះបងប្អូនចុច save មកបាទបងប្អូនចុច save នៅត្រង់កន្លែងហ្នឹងទៅបាទអញ្ចឹងពេលដែលបងប្អូន save ចប់បាទគឺវានឹងនាំបងប្អូនចូលមកដល់ទម្រង់នេះហើយអូខេអញ្ចឹងយើងបានធ្វើការ log in ហើយបាទហើយនៅត្រង់កន្លែងនេះមិនទាន់ចេញឈ្មោះយើងនៅឡើយទេអញ្ចឹងបងប្អូននេះឃើញសញ្ញានេះបាទសញ្ញាប៊ិចនៅខាងចុងនេះណាបងប្អូនឃើញសញ្ញាប៊ិចនៅខាងចុងនឹងទេបាទចុចសញ្ញាប៊ិចនៅខាងចុងនឹងមកហើយបន្ទាប់មកបងប្អូនចុចនៅត្រង់កន្លែង nickname បាទ nickname នេះបាទយើងបំពេញវាសារថ្មីម្ដងទៀតមកណាបាទបងប្អូនចុចនៅត្រង់កន្លែងហ្នឹងទៅបាទហើយនេះគឺបងប្អូនដាក់សារថ្មីម្ដងទៀតមកបាទ kinemaster អញ្ចឹងទៅហើយបន្ទាប់មកបងប្អូនចុច save បាទបងប្អូនចុច save វាមកបាទអញ្ចឹងនេះគឺវានឹងចេញចេះណាគឺវាចេញឲ្យយើងអស់ហើយអញ្ចឹងការបំពេញទម្រង់ profile ឬក៏ចុះឈ្មោះជាមួយនឹងកម្មវិធីហ្នឹងគឺយើងធ្វើក្នុងទម្រង់បែបហ្នឹងឥឡូវខ្ញុំនាំបងប្អូនចូលមកកាន់កម្មវិធី Sunlotto សារថ្មីបាទអញ្ចឹងនេះគឺយើងបានចូលមកដល់កម្មវិធី Sunlotto ហើយបាទអញ្ចឹងបើសិនជាបងប្អូនចង់ធ្វើការណែនាំទៅកាន់មិត្តភ័ក្តិបន្តបាទបងប្អូនអាចនេះមើលនៅត្រង់កន្លែងនេះណាបាទគឺ free ticket to friend បាទអញ្ចឹងបងប្អូនចុចនៅត្រង់កន្លែងនេះ send immediately បាទបងប្អូនចុចនៅត្រង់ហ្នឹងទៅបាទហើយនេះគឺវាប្រាប់ថាបងប្អូនអាចធ្វើការចែកសំបុត្រទៅកាន់មិត្តភ័ក្តិចំនួន100សំបុត្របាទហើយបើសិនជាមានឱកាសបាទមិត្តភ័ក្តិបងប្អូននឹងទទួលបាននៅការឈ្នះរង្វាន់រហូតដល់ទៅ$10,000បាទពីកម្មវិធី Sunlotto ហើយនេះគឺជាលេខកូដបាទរាល់ពេលដែលបងប្អូនផ្ញើលីងទៅកាន់មិត្តភ័ក្តិឲ្យបានច្រើនទៅលេខកូដហ្នឹងវានឹងប្រើប្រាស់ទៅម្ដងមួយអញ្ចឹងទៅណាបាទអញ្ចឹងបងប្អូននៅពេលដែលបងប្អូនចុះឈ្មោះគឺបងប្អូនមិនឃើញលេខកូដខ្លួនឯងទេក៏ប៉ុន្តែគឺក្រុមហ៊ុនធ្វើការកត់សម្គាល់ជូនបងប្អូនអញ្ចឹងសូមនៅពេលដែលបងប្អូនធ្វើការបំពេញឈ្មោះចុះឈ្មោះហ្នឹងបាទបំពេញឈ្មោះតាមអត្តសញ្ញាណប័ណ្ណរបស់បងប្អូនឲ្យបានត្រឹមត្រូវទៅបាទទាំងលេខកូដអត្តសញ្ញាណប័ណ្ណហ្នឹងបាទបងប្អូនត្រូវធ្វើការបំពេញឲ្យបានត្រឹមត្រូវនៅពេលដែលឈ្នះឆ្នោតគឺគេនឹងតាក់ទងមកកាន់បងប្អូនតាមរយៈលេខទូរស័ព្ទហើយបាទដូច្នេះគឺបើសិនជាបងប្អូនបំពេញមិនបានត្រឹមត្រូវទេអញ្ចឹងគេអាចតាក់ទងមកស្រាប់តែបងប្អូនឈ្នះប៉ុន្តែបងប្អូនដាក់ឈ្មោះខុសអីចឹងទៅអាហ្នឹងគឺអាចនឹងឲ្យបងប្អូនខាតប្រយោជន៍បាទខាតប្រយោជន៍តាមពិតត្រូវឈ្នះ$10,000ប៉ុន្តែដល់ពេលបងប្អូនបំពេញឈ្មោះលេខអត្តសញ្ញាណប័ណ្ណអត់បានត្រឹមត្រូវគឺធ្វើឲ្យបងប្អូនខាតប្រយោជន៍បាទឥឡូវគឺខ្ញុំបងប្អូនចុចនៅត្រង់កន្លែងនឹងសារថ្មីខ្ញុំចង់បង្ហាញបងប្អូនពីការចង់ទៅណែនាំគេតអញ្ចឹងណាបាទនេះបងប្អូនចុច share ទៅបាទបងប្អូនអាចចុច share ហើយបងប្អូនអាចផ្ញើតាមរយៈ Messenger អញ្ចឹងទៅបាទយើងចុចនឹងទៅបាទយើងអាចផ្ញើទៅកាន់មិត្តភ័ក្តិណាមួយអញ្ចឹងទៅបាទឲ្យបងប្អូនបញ្យល់ឲ្យគាត់ចុះឈ្មោះតាមអញ្ចឹងណាបាទកាលណាគេចុះឈ្មោះតាមបងប្អូនទៅបាទក៏បងប្អូនទទួលបានលុយខ្លះដែរបាទបងប្អូនទទួលបានលុយខ្លះពីក្រុមហ៊ុនហើយមួយទៀតគឺមិត្តភ័ក្តិបងប្អូនគឺនឹងទទួលបានឱកាសក្នុងការឈ្នះរង្វាន់ផងដែរអញ្ចឹងណាអញ្ចឹងក្នុងវីដេអូនេះគឺខ្ញុំបង្ហាញបងប្អូនប៉ុណ្ណឹងអញ្ចឹងខ្ញុំគិតថាបងប្អូននឹងយល់ពីរបៀបក្នុងការរកលុយបាទជាមួយនឹងកម្មវិធី Sunlotto នឹងហើយនឹងការផ្ដល់ជា link ដើម្បីឲ្យមិត្តភ័ក្តិបងប្អូនរបស់យើងគាត់ចុះឈ្មោះតាម link របស់យើងគាត់មានឱកាសក្នុងការឈ្នះទឹកប្រាក់រហូតដល់ទៅ$10,000ពីកម្មវិធី Sunlotto បាទអញ្ចឹងខ្ញុំសូមបញ្ចប់វីដេអូនេះត្រឹមតែប៉ុណ្នេះបាទយើងនឹងជួបគ្នានៅវីដេអូក្រោយបាទបាយបាយ